អគារសិក្សាពុទ្ធិកបឋមសិក្សាមួយខ្នង2ជាន់ស្មើនឹង18បន្ទប់ដោយចំណាយថវិកាអស់ជិត 190,000 ដុល្លារអាមេរិកក្នុងវត្តគិរីបទុមពរហៅវត្តប្រម៉ោយស្ថិតក្នុងភូមិប្រម៉ោយឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់កសាងឡើងដោយព្រះសង្ឃរួមជាមួយសប្បុរសជននិងពុទ្ធបរិស័ទនោះត្រូវបានអាយដាមាតនិនអភិបាលនៃគណៈអភិបាលខេត្តអញ្ជើញជាអធិបតីសម្ពោធឆ្លងដាក់ឲ្យប្រើប្រាស់នាព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2019ដោយបានការចូលរួមពីថ្នាក់ដឹកនាំមន្ទីរអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3និងប្រជាពលរដ្ឋយ៉ាងច្រើនកកលោកហេសុភាណាអភិបាលនៃគណៈអភិបាលស្រុកវាលវែងបានឲ្យដឹងថាអគារសាលាពុទ្ធិកបឋមសិក្សាចាប់ផ្ដើមសាងសង់ក្នុងខែមីនាឆ្នាំ2017មានទំហំ12ម៉ែត្រគុណនឹង32ម៉ែត្រកម្ពស់2ជាន់ស្មើនឹង18បន្ទប់ចំណាយថវិកាអស់ជិត 190,000 ដុល្លារអាមេរិកសមិទ្ធផលមួយនេះគឺផ្ដើមចេញពីព្រះរាជគុណសុកមានព្រះអនុគុណស្រុកនិងជាព្រះចៅអធិការវត្តរួមជាមួយនឹងសប្បុរសជនក្នុងនិងក្រៅប្រទេសនិងពុទ្ធបរិស័ទចំណុះជើងវត្តគិរីបទុមពរលោកបានរំលឹកថាក្រោយពីសមាហរណកម្មនិងស្របតាមគោលនយោបាយឈ្នះឈ្នះនាឆ្នាំ1998ស្រុកវាលវែងបានដំណើរការស្ដារលើគ្រប់វិស័យក្នុងនោះក៏មានវិស័យព្រះពុទ្ធសាសនាផងដែរដោយគិតមកដល់ពេលនេះស្រុកវាលវែងមាន17វត្តព្រះសង្ឃ95អង្គតាជីយាយជី215នាក់ចំពោះវត្តគិរីបទុមពរនាពេលបច្ចុប្បន្ននេះក៏បានកសាងសមិទ្ធផលធំជាច្រើនដូចជាកុដិសាលាធម្មសភារបងថ្មខ្លោងទ្វារនិងកំពុងដំណើរការសាងសង់ព្រះវិហារបន្តថែមទៀតឯកឧត្តមមកតនិនបានថ្លែងថានរលសមិទ្ធផលទាំងវិស័យអាណាចក្រនិងពុទ្ធចក្រដែលបាននឹងកំពុងរីកចម្រើនរហូតមកដល់ពេលនេះគឺដោយសារមានសុខសន្តិភាពស្ថិរភាពក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានពុះពារនិងឆ្លងកាត់ឧបសគ្គជិត40ឆ្នាំកន្លងមកនេះឯកឧត្តមថ្លែងថាបើសង្គមជាតិពុំមានសុខសន្តិភាពស្ថិរភាពទេនោះទាំងការអភិវឌ្ឍការវិនិយោគភ្ញៀវទេសចរក៏គ្មាននោះដែរព្រោះថាសន្តិភាពនេះមិនមែនបានមកដោយងាយស្រួលនោះឡើយដូចនេះសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមថែរក្សាសុខសន្តិភាពនេះបានជារៀងរហូតប្រយោជន៍កូនចៅយើងចំនួនក្រោយៗទៀតឯកឧត្តមបានថ្លែងជំរាបជូនទៀតថានៅក្នុងខេត្តពោធិ៍សាត់ត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់នូវសមិទ្ធផលជាច្រើនក្នុងនោះក៏មានប្រព័ន្ធផ្លូវគមនាគមន៍ដែលជាសរសៃឈាមយ៉ាងសំខាន់ដើម្បីបម្រើការដឹកជញ្ជូនពីតំបន់មួយទៅតំបន់មួយប្រកបដោយប្រសិទ្ធភាពជាក់ស្ដែងកំណត់ផ្លូវជាតិលេខ5ពីព្រែកក្ដាមមកដល់ក្លៀមអមបានបើកការដ្ឋានរួចហើយផ្លូវជាតិលេខ55តបជាប់ពីផ្លូវជាតិលេខ5ទៅកាន់ឃុំថ្មដាស្រុកវាលវែងដែលមានប្រវែង186គីឡូម៉ែត្រជាប់ព្រំដែនថៃនិងត្រៀមស្ថាបនាផ្លូវព្រំដែនចាប់ពីស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ស្រុកវាលវែងនិងទៅដល់ខេត្តកោះកុងតែម្ដងតាមរយៈនេះឯកឧត្តមបានសំណូមពរយ៉ាងទទូចដល់ប្រជាពលរដ្ឋអាជ្ញាធរដែនដីនិងជំនាញគ្រប់ផ្នែកគ្រប់ថ្នាក់ចូលរួមថែរក្សាធនធានធម្មជាតិនៅក្នុងតំបន់នេះឲ្យបានគង់វង្សសម្រាប់កូនចៅយើងជំនាន់ក្រោយៗទៀតចំពោះព្រះសង្ឃគ្រប់អង្គដែលមានតួនាទីនិងជាថ្នាលបណ្ដុះនៅធនធានមនុស្សថ្មីសម្ដៅធ្វើយ៉ាងណាឆ្លាក់មនុស្សទាំងនោះមានចំណេះដឹងចំណេះធ្វើឲ្យមានឆន្ទៈខ្ពស់សម្រាប់ចូលរួមចំណែកអភិវឌ្ឍសង្គមជាតិនាពេលនេះក៏ដូចទៅថ្ងៃអនាគតនឹងបានបំពាក់គ្រឿងអិសរិយយសចំនួន12អង្គអ្នកចែកជូនវត្ថុកំណត់ដៃដល់លោកតាលោកយាយ100អ្នកក្នុងម្នាក់ក្រណាត់សមីដុំថវិកា5000រៀលសិស្ស500អ្នកក្នុងម្នាក់សុភូមិក្បាលបិចពីដើម
សម្រាប់វត្តប្រគេនថវិកា6លានរៀលនិងជួយកសាងសសរព្រះវិហារចំនួន10ដើមរួចបាននិមន្តនិងអញ្ជើញកាត់ខ្សែបូសម្ពោធសាលាបឋមពុទ្ធកបឋមសិក្សាដាក់ឲ្យប្រើប្រាស់ជាផ្លូវការចាប់ពីពេលនេះតទៅ